នេះគឺជាប្រវត្តិរបស់កីឡាករចំណូលថ្មីបឹងកេតដែលសុទ្ធសឹងតែជាជនជាតិជប៉ុនទាំងពីររូបតែម្ដងកាលពីព្រឹកមិញនេះក្លឹបបាល់ទាត់បឹងកេតបានប្រកាសកីឡាករចំណូលថ្មីពីររូបរបស់ខ្លួនដែលជាកីឡាករជប៉ុនពួកគេទាំងពីររូបនោះគឺមានឈ្មោះ Yoshihama Ryohe ពាក់អាវលេខ41ចំណែកឯមួយរូបទៀតនោះគឺ Mahiro Takahashi ដែលរូបគេពាក់អាវលេខ34សម្រាប់ Yoshihama គឺជាកីឡាករដែលមានវ័យ30ឆ្នាំកម្ពស់ 1.72 គេលេងបាន2តំណែងពោលគឺខ្សែបម្រើកណ្ដាលនិងស្លាបខាងស្ដាំផងដែរខ្សែបម្រើកណ្ដាលរូបនេះមានបទពិសោធន៍ធ្លាប់លេងជោគជាំជាមួយនឹងបាល់ទាត់នៅប្រទេសជប៉ុនពោលគឺលីកទី1និងលីកទី2ការចាប់ផ្ដើមអាជីពរបស់គេដំបូងនោះគឺនៅឆ្នាំ2012គឺកម្រិតសាកលវិទ្យាល័យបន្ទាប់មកនៅឆ្នាំ2013គេបានលេងជាមួយនឹង Shonan Bellmare ដែលជាក្លឹបលេងនៅលីកទី1តែម្ដងនិងពីរក្លឹបចុងក្រោយរបស់គេនោះគឺ Reno Yamaguchi ជាមួយនឹង FC Chifu ដែលជាក្លឹបលីកទី3របស់ជប៉ុនរីឯកីឡាករមួយរូបទៀតគឺ Mahiro Takahashi ដែលគេមានវ័យ21ឆ្នាំហើយកម្ពស់ 1.73 កីឡាកររូបនេះលេងក្នុងតំណែងជាខ្សែបម្រើកណ្ដាលគឺស្រដៀងគ្នាជាមួយនឹង Yoshihama ដែរព្រោះគេបានចាប់ផ្ដើមអាជីពបាល់ទាត់របស់គេដំបូងនោះជាមួយនឹងក្រុមយុវជនរបស់ Takahata Kikitomo និងដល់ឆ្នាំ2017-2019គឺគេជាយុវជនថ្នាក់របស់ Abirik Niigata ហើយនៅឆ្នាំ2020-2022គឺគេបានប្រម៉ូទឡើងចូលរួមជាមួយនឹងឈុតធំ Abirik Niigata ដែលការឆ្នាំ2022នោះ Abirik Niigata គឺលេងក្នុងលីកទី2របស់ប្រទេសជប៉ុនប៉ុន្តែសម្រាប់ឆ្នាំ2023 Abirik Niigata ឡើងមកលេងនៅលីកទី1ហើយដូច្នេះបើយើងស្ដាប់ពីប្រវត្តិរបស់កីឡាករទាំងពីររូបរបស់បឹងកេតចំណូលថ្មីនេះគឺប្រវត្តិរបស់គេជោគជាំជាមួយនឹងលីកទី1និងលីកទី2របស់ជប៉ុនដែរយើងចាំមើលពីគុណភាពកីឡាករទាំងពីររូបនេះបន្ទាប់ពីការចុះកុងត្រាថ្មីចូលរួមជាមួយនឹងក្លឹបនៀកឃីវបឹងកេតក្នុងការគ្រប់គ្រងថ្មីរបស់គ្រូបង្វឹកតេអូក្លេមិនដែលជាគ្រូបង្វឹកសញ្ជាតិសិង្ហបុរី